កៃនាំមកជូនទស្សនាដោយដឹកទីទៅអឺកាបាកាសូវស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូបងជួយខ្ញុំតិចទៅហើយមានកាយអាប្អូនបងប្រុសបងជួយប្រាប់អាវិសាទៅប្រាប់ថាខ្ញុំមិនស្រឡាញ់នាងទេព្រោះអីបងនឹងចិត្តនាងស្និទ្ធស្នាលជាមួយនាងចុះកាយអាប្អូនឯងមកប្រាប់នាងហើយតើអីខ្ញុំប្រាប់នាងហើយតែនាងមិនព្រមបញ្ឈប់ពិធីមង្គលការនឹងទេអាប្អូននេះហៅថាសំឡាងហើយតាមពិនអ្វីដែលកាត់ឡើងចំពោះប្អូននោះគឺបងចង់ឲ្យវាកាត់ឡើងណាអូស្លាប់ហើយស្រីស្អាតមុខសសាច់ម៉ត់គួរឲ្យគ្រឹតបែបនេះហើយជាកូនអ្នកធំទៀតហេតុអីបានជាឯងមិនចង់បានដាច់ខាតបងក្រៅពីភារាមួយគឺខ្ញុំមិនស្រឡាញ់នរណាទៀតទេបងយល់ពីអារម្មណ៍ឯងនៅពេលនេះប៉ុន្តែបងមិននឹងច្បាស់មកបងមិនហ៊ានស្មានទេតែបើបងច្បាស់មកវិញបងនឹងធ្វើឲ្យសំតាមបំណងរបស់កូនហើយអាយគិតស្អីអាយអត់គេមិនខ្លួនអាយទេម៉ាអូនឌីវាមិនទីកាជាមួយវិសាមីងក៏មិនព្រមទីកាជាមួយនឹងអាយដែរអាយគូទៅយកកញ្ចក់ឆ្លុកមើលខ្លួនអាយផងទេខ្ញុំស្រឡាញ់នេះថាម៉េចនេះឯងស្រឡាញ់ខ្ញុំមែនទេឯងឈួតទេខ្ញុំមិនឈួតទេអវិសាខ្ញុំនិយាយសត្វតែជាការពិតមិនបានជាឯងចូលរឿងនេះបាននិយាយលេងអញ្ចឹងអត់ទេអវិសាបងពិតជាស្រឡាញ់អូនបងមិនអាចខ្វះអូនបានឡើយសូមអូនលែងជើងចូលពីបេះដូងបងផងទៅអវិសាណែលែងមើលបងមិនលែងទេបងដីទោះជាយ៉ាងណាក៏ខ្ញុំនៅតែតស៊ូជាមួយនឹងគាត់រាល់ដងខ្ញុំតែងតែគិតពីបងដីតែហេតុអីក៏ថ្ងៃនេះខ្ញុំបែរជាគិតដល់បងលិចខ្លាំងម្ល៉េះអត់ទេខ្ញុំមិនអាចស្រឡាញ់លិចទេខ្ញុំស្រឡាញ់បងបណ្ឌីខ្ញុំជិតរៀបការជាមួយនឹងបងបណ្ឌីហើយឈប់គិតតែឈប់គិតតែវិសាកូនក៏មិនតាន់គេទេហ៎ណៃតែម៉ាក់នេះកូនមិនតាន់គេទេហ៎ណៃតែម៉ាក់យ៉ាងម៉េចទៅហើយចិត្តដោះថ្ងៃរៀបការទៅហើយកូនគេមិនលក់ទេហ៎ម
ដឹងជាស្អីទេម៉ាក់ណាហើយខ្មាស់អៀនធ្វើស្អីទៅជាតិជាស្ត្រីគ្មានពេលណាដែលគិតច្រើនជាងពេលដែលចិត្តរៀបការអញ្ចឹងទេកាមាក់ហើយនឹងប៉ាកូនចិត្តរៀបការជាមួយនឹងគ្នាណាម៉ាក់ក៏មានអារម្មណ៍ដូចជាកូនពេលនេះដែរតែកូនកុំគិតអីណាព្រោះក្មួយវ៉ាន់ឌីគេគឺជាមនុស្សល្អណាស់ម៉ាក់មានរឿងអីហេតែបើមានហេតុការណ៍ណាមួយកាត់ឡើងនាំឲ្យខកខានបានមិនក៏កូនសួរអីបែបនេះលោកកៃដឹកមិនប្រកាន់គេមិនឲ្យគិតរឿងអីដែលអាក្រក់ក្រក់នោះទេគេឲ្យគិតតែរឿងល្អល្អចុះបងដងអាចធ្វើតាមបងឌីអត់នេះបងឌីគេត្រៀមចាំតែការអន្តរា